បាទសម្រាប់ថ្ងៃនេះដូចជាថ្ងៃសពមួយដងដែរកញ្ញាច័ន្ទលក្ខិណាបានស្ម័គ្រចិត្តចូលមកបកស្រាយអត្ថបទវិភាគរបស់លោកទិបសនីក្រោមចំណងជើងថាលោតចូលទឹកព្រោះខ្លាចទៅទឹកភ្លៀងដូចតទៅជំរាបសួរនាងខ្ញុំច័ន្ទលក្ខិណានៃនីតិសម្លេងរំដោះជាតិខ្មែរនៅពេលនេះនឹងលើកយកអត្ថបទវិភាគរបស់លោកទិបសនីមកអានជូនអស់លោកអ្នកនាងកញ្ញាស្ដាប់ក្រោមចំណងជើងថាលោតចូលទឹកព្រោះខ្លាចទៅទឹកភ្លៀងចាដើម្បីឲ្យកាន់តែច្បាស់នោះថាតើលោតចូលទឹកព្រោះខ្លាចទៅទឹកភ្លៀងរបស់លោកទិបសនីមានន័យដូចម្ដេចសូមអញ្ជើញចូលរួមស្ដាប់ដូចតទៅជាបឋមសូមបញ្ជាក់ថាអត្ថបទដែលខ្ញុំសរសេរនេះគ្រាន់តែជាវិភាគទានមួយដ៏ស្ដួយស្ដាងដើម្បីជួយគិតគូរពីរឿងខ្មែរយើងតែប៉ុណ្ណោះព្រោះនៅពេលនេះស្រុកខ្មែរកំពុងស្ថិតនៅក្នុងស្ថានភាពប្រកបដោយគ្រោះថ្នាក់ប៉ុន្តែអ្វីដែលខ្ញុំលើកយកមកសរសេរនេះក៏អាចជាចក្ខុនិមិត្តមួយដ៏ឆោតល្ងង់របស់ខ្ញុំដែរដូចនេះសូមមេត្តាអភ័យទោសទុកជាមុនបើមានចំណុចណាប្រះចាកពីការសំហេតុសំផលសូមអញ្ជើញស្ដាប់ដូចតទៅនៅពាក់កណ្ដាលសតវត្សទី16មានសេចក្តីដំណាលថាមានបរមម្នាក់ឈ្មោះគ្រីប៊ូលេដែលខ្លាចទៅទឹកភ្លៀងក៏លោតចូលទៅក្នុងទឹកតែម្ដងរឿងនេះធ្វើឲ្យយើងនឹកទៅដល់រឿងសម័យទំនើបមួយទៀតដែលមានសេចក្តីដំណាលដូចតទៅមានចៅសង្គមម្នាក់បានលួចមាសនិងពេជ្របានមួយថង់ធំប៉ុន្តែមានចៅម្នាក់ទៀតដឹងរឿងនេះក៏តាំងដេញតាមដណ្ដើមយករបស់មានតម្លៃទាំងនោះចៅដែលលួចមាសពេជ្របានមួយថង់ធំនោះក៏រត់ចូលទៅសុំជ្រកកោនក្នុងផ្ទះសិទ្ធិម្នាក់ហើយសន្យានឹងចែកមាសប្រាក់ដែលលួចបានមកនោះទៅឲ្យសិទ្ធិពាក់កណ្ដាលសិទ្ធិក៏សុខចិត្តឲ្យចៅនោះជ្រកកោនប៉ុន្តែដោយឃើញចៅម្នាក់ទៀតដែលរត់តាមមកនោះឈរចាំនៅមុខផ្ទះសិទ្ធិសិទ្ធិក៏ប្រាប់ទៅចៅដែលសុំជ្រកកោននោះថាបើឯងមិនឲ្យថងមាសពេជ្រទាំងអស់មកខ្ញុំភ្លាមទេខ្ញុំនឹងប្រគល់ខ្លួនអ្នកទៅឲ្យចៅដែលកំពុងឈរចាំអ្នកឥឡូវហ្នឹងតើអ្នកហ៊ានប្រយុទ្ធតទល់នឹងចៅនោះទេចៅលួចមាសពេជ្រឆ្លើយទៅសិទ្ធិថាខ្ញុំមិនហ៊ានទេព្រោះគាត់ជាឪពុកខ្ញុំហើយគាត់មានកម្លាំងដូចយក្សឬដូច្នេះសិទ្ធិក៏ដាល់ចៅនោះមួយដៃដួលផ្ទប់នឹងជញ្ជាំងហើយចាប់ចៅនោះចងតែម្ដងរួចក៏ហៅឲ្យប៉ូលីសចាប់យកចៅនោះទៅដោយចោទថាវាចូលមកលួចមាសពេជ្ររបស់គាត់រឿងប្រឌិតទាំងពីរខាងលើនេះឆ្លោះឲ្យឃើញថាការពឹងពាក់អ្នកដទៃពុំហុចនៅលទ្ធផលល្អប៉ុន្មានឡើយបើយើងយករឿងនិទានដែលពាក្យអង់គ្លេសហៅថា Paradise មកពិចារណាគេអាចចោទថាតើក្នុងចំណោមចៅទាំង3នាក់នោះតើចៅណាឆ្លាតជាងគេបើវិលមកនិយាយពីរឿងស្រុកខ្មែរវិញក៏ឃើញថាមិនខុសពីគំរូនិទាស់ឬ Paradise នេះប៉ុន្មានដែរយ៉ាងណាមិញមហាយក្សចិននៅពេលនេះមានមហិច្ឆតាធំណាស់ទោះជាធ្វើកើតឬមិនកើតយ៉ាងណាក្តីមានន័យថាយួនលេបខ្មែរហើយចិននឹងលេបទាំងខ្មែរទាំងយួនតែម្ដងនិយាយដោយសង្ខេបគឺបន្តិចទៀតនេះចិននឹងបញ្ជូនទ័ពខ្មែរទៅតទល់ជាមួយយួនលុះអស់ខ្មែរហើយគេឃើញមានតែយួននឹងចិនប៉ុណ្ណោះ
ហេតុដូច្នេះហើយបានជាយួនខំប្រឹងហៅអាមេរិកមកជួយប៉ុន្តែអាមេរិកគ្រាន់តែលក់អាវុធឲ្យប៉ុណ្ណោះគឺដូចនៅប្រទេសនានាឯទៀតដែលត្រៀមខ្លួនប្រឈមមុខនឹងមហាយក្សចិនដូច្នេះដែរហើយក៏មិនអាចចោលផ្សារដ៏ធំរបស់គេដែរពោលគឺប្រទេសចិនអាមេរិកមិនបាច់វាយកប្រទេសណាទេព្រោះប្រជាជននៅប្រទេសណាក៏ចង់យកសហរដ្ឋអាមេរិកជាគំរូដែរជាពិសេសប្រជាជនប្រទេសចិនកុម្មុយនីសនេះតែម្ដងព្រោះហេតុនេះហើយបានជាបកកុម្មុយនីសចិនដែលមានលោកជីងពីងជាមនុស្សខ្លាំងធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីទប់កុំឲ្យស្រុកចិនខ្លាយទៅជាប្រទេសសេរីដូចយើងដឹងខ្លះៗរួចមកហើយមនុស្សខ្លាំងនៅប្រទេសចិនរូបនេះដែលចេញមកពីសម្បុកម៉ៅនិយមកំពុងចាប់សិទ្ធិនិងបញ្ញវន្តចិនទៅធ្វើទារុណកម្មដោយចោទប្រកាន់ពីបទពុករលួយនិងបទក្បត់ជាតិយើងពុំអាចទាយពីអនាគតរបស់ប្រទេសចិនបានទេតែយើងបានត្រឹមក្រឡេកមើលទៅសហភាពសូវៀតនៅចុងសតវត្ស1980ប៉ុណ្ណោះការស្រេកឃ្លានសេរីភាពជាកម្លាំងមួយដ៏ខ្លាំងមហិមាគ្មានអ្វីអាចទប់ទល់បានឡើយជាពិសេសចំពោះប្រជាជនដែលគ្មានសេរីភាពហើយរស់ក្នុងការគាបសង្កត់គ្រប់បែបយ៉ាងសហរដ្ឋអាមេរិកភ័យតែរឿងមួយប៉ុណ្ណោះគឺខ្លាចគេរត់មកពីគ្រប់ទិសទីមកជ្រកកោននៅប្រទេសរបស់គេអាមេរិកសឹងតែមិនបាច់ប្រើអាវុធឡើយគ្រាន់តែរក្សាមុខមាត់រូបភាពជាបិតានៃសេរីភាពនិងលទ្ធិប្រជាធិបតេយ្យជាការស្រេចហេតុនេះហើយបានជាមហាប្រទេសដែលប្រើអំណាចផ្ដាច់ការគេភ័យរឿងនេះណាស់តែមិនដឹងធ្វើអ្វីទៀតក្រៅពីការបង្កើនការគៀបសង្កត់ទៅលើប្រជាជនឯងដូចនៅស្រុកខ្មែរនៅពេលបច្ចុប្បន្ននេះដែរវិធានការទី1របស់ពួកផ្ដាច់ការគឺបិទមិនអោយប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចូលដល់ប្រជាជនគេទន្ទឹមនឹងនោះពួកគេខំប្រឹងអោយគេមើលឃើញថាប្រទេសពួកគេលូតលាស់ខ្លាំងណាស់តាមការពិតប្រជាជនភាគច្រើននៅតែរស់នៅយ៉ាងលំបាកលំបិនដដែលប៉ុន្តែគ្មានរូបភាពណាមួយដែលបង្ហាញនៅទិដ្ឋភាពទាំងនេះសោះឡើយមុននឹងបញ្ចប់សូមអភ័យទោសសារជាថ្មីទៀតដោយនិទានរឿងបែបនេះដែលមិនគួរជឿទាល់តែសោះតែនេះជាវិភាគទានមួយរបស់ខ្ញុំទោះបីការចេះដឹងរបស់ខ្ញុំមានកម្រិតក៏ដោយក្តីក៏ខ្ញុំសូមចូលរួមចំណែកក្នុងការជួយជ្រោមជ្រែងខ្មែរយើងពេលបច្ចុប្បន្ននេះដែរតែបើអ្នកស្ដាប់ធុញទ្រាន់ខ្ញុំក៏សូមដកខ្លួនចេញទៅវិញដែរសូមអរគុណរៀបរៀងដោយលោកទិតសនីចា៎នាងខ្ញុំច័ន្ទលក្ខិណាសូមអរគុណសូមជម្រាបលាសម្រាប់លោកអ្នកនាងដែលចង់ធ្វើការទំនាក់ទំនងមកកម្មចលនារំដោះចិត្តខ្មែរសូមទាក់ទងតាមរយៈអ៊ីមែល knlm2017@gmail.com ឬក៏ទំនាក់ទំនងតាមបណ្ដាញសង្គម Facebook គឺមានឈ្មោះថាចលនារំដោះចិត្តខ្មែរសរសេរជាភាសាខ្មែរខ្ញុំបាទសសវណ្ណនាទីសំឡេងរំដោះចិត្តខ្មែរសូមអរគុណសូមជម្រាបលាជួបគ្នានាទីសំឡេងរំដោះចិត្តខ្មែរក្រោយៗទៀត